ូនយល់ថាលក្ខណៈសម្បត្តិរបស់មនុស្សល្អគឺជាដើមទុនអត់ចាដើមទុនបាទគឺជាដើមទុនណាចាលក្ខណៈសម្បត្តិរបស់មនុស្សល្អគឺជាដើមទុនអាហ្នឹងទី1ច្បាស់ឯកភាពណាចាលក្ខណៈសម្បត្តិរបស់មនុស្សល្អគឺជាដើមទុនខ្ញុំនិយាយពីបុគ្គលិកខ្ញុំជាបុគ្គលិកទៅមុនទី2យកភាពឧស្សាហ៍ព្យាយាមធ្វើជាដើមទុនលុយហ៎នេះអត់តន់ចេះជំនាញទេណាអត់តន់ចេះជំនាញអីទេបើសិនជាយើងមានជំនាញអ្វីមួយច្បាស់លាស់ទៀតពេលដែលគេដាក់ការងារនឹងឲ្យយើងធ្វើយើងអាចផលិតចេញជាលទ្ធផលកើតលុយអត់មកមុនលុយហ៎ច្បាស់ណាហើយមួយទៀតពេលដែលយើងធ្វើការមិនលែងអីនឹងជួបបញ្ហាទេមិនចឹងយើងមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាចំពោះមុខលុយហ៎អានឹងអនុវត្តជាក់ស្ដែងណានេះមេរៀនអនុវត្តមិនមែនមេរៀនទ្រឹស្ដីទេទី1អីគេលក្ខណៈសម្បត្តិរបស់មនុស្សល្អគឺជាដើមទុនទី2អីគេឧស្សាហ៍ព្យាយាមជាដើមទុនទី3មានជំនាញមានចំណេះដឹងទូទៅទូលំទូលាយបូកនឹងមានជំនាញពេលដែលគេដាក់ឲ្យយើងធ្វើអាមួយហ្នឹងជំនាញរបស់យើងអាចផលិតចេញជាលទ្ធផលតើណាបងប្អូនទី4អីគេជួបបញ្ហាមានបញ្ញាក្នុងការដោះស្រាយបញ្ហាដែលកើតឡើងចំពោះមុខជួបឧបសគ្គមិនមើលឃើញបញ្ហាទេជួបឧបសគ្គមើលឃើញឱកាសក្នុងការរៀនអ្វីដែលថ្មីមនុស្សហ្នឹងស្រឡាញ់ការរៀនចម្រើនណាស់តើណាហើយខ្ញុំបានបញ្ជាក់ពេលដែលបញ្ញារបស់យើងធំជីវិតរបស់យើងមានបញ្ហាតូចមែនតើបញ្ញាកាន់តែធំបញ្ហាកាន់តែតូចបញ្ញាកាន់តែតូចបញ្ហាជីវិតកាន់តែធំ